ខ្ញុំជាទេវតាថ្ងៃនេះបានទទួលព្រះរាជបញ្ជាពីសកទេវរាជជាស្ដេចអស់ទេវតាដើម្បីនាំកន្ត្រៃមាសក្រាស់ប្រាក់យកទៅជូនលោកសេដ្ឋីភោគផល្លាមហាសម្បត្តិដែលលោកបានរៀបការកូនប្រុសស្រីថ្ងៃនេះបើអញ្ចឹងខ្ញុំត្រូវហៅទេពធីតាមួយអង្គទៀតទៅជាមួយគ្រាន់ពិភាក្សាគ្នាតាមផ្លូវទេពធីតាអង្គណាដែលជាគូកុំបងអង្គយូយាងឆាប់មើរាទេពធីតាអង្គណាដែលជាគូកុំបងអង្គយូយាងឆាប់រាយើងនាំកន្ត្រៃទៅជូនសេដ្ឋីមហាដែលលោករៀបការកូនស្រីប្រុសនាងទេពធីតាអឺនាងទេពធីតាអេទៅណាចេះនាងទេពធីតាអឺនាងទេពធីតាខ្ញុំមកដល់ហើយណាអង្គទេវតាខុសត្រូវយ៉ាងណាសូមសន្ដងខ្ញុំមកដល់ហើយណាអង្គទេវតាខុសត្រូវយ៉ាងណាសូមសន្ដងផ្ដេចត្រង់លោឡាមិនដឹងត្រូវខំប្រាប់ខ្ញុំមកចង់ឲ្យអសមស័យយុគមិញជំនុំអង្គទេពនិកមូលមីកកទាំងប្រុសស្រីយុគមិញជំនុំអង្គទេពនិកមូលមីកកទាំងប្រុសស្រីបញ្ជាឲ្យយើងហងនាំយកកងត្រៃចុះទៅផែនដីគ្រាអីតាពិនឬអង្គចឹងតែថាបារាជបញ្ជាម្ដេចខ្ញុំមិនដឹងតាពិនឬអង្គចឹងតែថាបារាជបញ្ជាម្ដេចខ្ញុំមិនដឹងថាកុំនៅយូរតង់ទៅអីលើបើដឹងតើយើងទៅកន្លែងណាតោះនាងទេពធីតាយើងធ្វើដំណើរទៅអីព្រះពរ